កញ្ញានេះមនីនាត្រៀមឡើងតុលាការជាថ្មីគណៈដៃអតីតគូរណ្ដឹងគឺលោកអឹងសៀតសូឡាំងត្រៀមហោះពីអាមេរិកដើម្បីតតាំងក្តីនៅកម្ពុជាបន្ទាប់ពីមានរឿងរ៉ាវប្តឹងគ្នាឡើងតុលាការរវាងតារាសម្ដែងស្រីសម្បល់ស្រអែមពូកែសម្រស់ពូកែសម្រាប់ទឹកភ្នែកនីមនីនាតនិងអតីតគូរណ្ដឹងលោកអឹងសូឡាំងដែលជាអតីតជនខ្មែររស់នៅសហរដ្ឋអាមេរិករួចមកគេសង្កត់ឃើញថាមានមហាជនជាច្រើនកំពុងទន្ទឹងរង់ចាំតាមដានមើលនៅរឿងរ៉ាវបណ្ដឹងមួយនេះថានឹងមានរឿងអ្វីកើតឡើងព្រមទាំងកំពុងទន្ទឹងរង់ចាំមើលថាតើភាគីរូបណាដែលជាអ្នកឈ្នះក្តីក្នុងសំណុំរឿងមួយនេះខណៈដែលភាគីទាំងសងខាងមិនធ្លាប់បានជួបមុខផ្ទាល់គ្នាម្ដងណាឡើយតាំងពីកើតរឿងក្តីនេះមកយ៉ាងណាមិញថ្មីៗនេះមានសារព័ត៌មានមួយទាក់ទងទៅនឹងតារាសម្ដែងនីមនីនាតបានបញ្ជាក់ថានាងនឹងត្រៀមខ្លួនឡើងតុលាការសាជាថ្មីគណៈដៃអតីតគូរណ្ដឹងលោកអឹងសូឡាំងត្រៀមហោះពីអាមេរិកមកកម្ពុជាដើម្បីតតាំងក្តីតាមប្រភពជិតស្និទ្ធនឹងតារាសម្ដែងស្រីនីមនីនាតបាននឹងថាអតីតគូរណ្ដឹងរបស់កញ្ញានាងរបស់កញ្ញានីមនីនាតនឹងឡើងយន្តហោះមកកាន់ទឹកដីប្រទេសកម្ពុជានៅថ្ងៃទី22ខែមករាឆ្នាំ2018ខាងនេះដើម្បីតតាំងក្តីជាមួយនឹងកញ្ញានីមនីនាតដោយការមកដល់ប្រទេសកម្ពុជាលើកនេះគឺលោកមិនបានបញ្ជាក់ថាលោកនឹងស្នាក់នៅប្រទេសកម្ពុជារយៈពេលប៉ុន្មានខែនិងត្រឡប់ទៅវិញនៅថ្ងៃណាឲ្យប្រកាសនោះទេលោកត្រាតែរឿងក្តីរវាងខ្លួននិងនីមនីនាតត្រូវបានបញ្ចប់រួចរាល់ទៅត្រឡប់ទៅសហរដ្ឋអាមេរិកវិញដោយឡែកសម្រាប់តារាសម្ដែងសម្រាប់តារាស្រីពូកែសម្រាប់ទឹកនៃកញ្ញានីមនីនាតត្រូវបានគេដឹងថាកាលពីកន្លងមកមេធាវីរបស់នាងធ្លាប់បានអះអាងថាកូនក្តីខ្លួនប្រកាសជាឈ្នះក្តីលើពាក្យបណ្ដឹងបោកព្រោះកូនក្តីរបស់ខ្លួនតែងតែរងភាពអាម៉ាស់និងខ្លាចជាមីម៉ាយអិតខាន់ស្លាទៅវិញហើយចំពោះពាក្យបណ្ដឹងមួយនេះបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរទៅដល់ជីវភាពរស់នៅប្រចាំថ្ងៃក៏ដូចជាគេឈ្មោះនៅក្នុងសង្គមសិល្បៈរបស់កូនក្តីរបស់លោកព័ត៌មានដ៏រសើបខាងលើនេះត្រូវបានប្រភពព័ត៌មានដែលដដែលបានបញ្ជាក់យ៉ាងច្បាស់ថាការមកដល់ទឹកដីខ្មែរដើម្បីឡើងតុលាការនេះគឺលោកអឹងសូឡាំងបានរំពឹងទុកយ៉ាងខ្ពស់ថាលោកនឹងឈ្នះក្តីលើនីមនីនាតជាមិនខានយ៉ាងណាមិញមកទល់នឹងពេលនេះចាប់តាំងពីដាក់ពាក្យបណ្ដឹងឡើងតុលាការពីបទឆបោកនិងរំលោភសិទ្ធិលើសេចក្តីទុកចិត្តរួចមកគេសង្កេតឃើញថាសម័យខ្លួនដែលមិនដឹងរោមទាំងភាគីជាប់សង្ស័យមិនទាន់បានជួបមុខគ្នាតតាំងនៅតុលាការនៅឡើយទេទើបធ្វើឲ្យលោកអឹងសូឡាំងសម្រេចចិត្តហោះពីទឹកដីសហរដ្ឋអាមេរិកមកតតាំងដីនៅលើទឹកដីកម្ពុជាឯនេះវិញសូមបញ្ជាក់ថាបន្ទាប់ពីមានរឿងដ៏ចម្រុងចម្រាស់រវាងតារាសម្ដែងសម្បុរខ្មៅស្រអែមពូកែសម្រាប់ទឹកភ្នែកកញ្ញានីមនីនាតនិងលោកអឹងសឡាំងដែលត្រូវបានអតីតគូដណ្ដឹងដោយភាគីខាងប្រុសបានដាក់ពាក្យបណ្ដឹងទៅនឹងទៅតុលាការដំបូងរាជធានីភ្នំពេញបណ្ដឹងពីបទឆបោកប្រាក់និងរំលោភលើសេចក្តីទឹកចិត្តមកស្រីស្រស់នាងនីមនីនាតហាក់មិនចេញមកប្រតិកម្មនឹងពាក្យបណ្ដឹងណាមួយឡើយទៅទៅវិញបែរជានិយាយយ៉ាងខ្លីថានាងរងចាំតែតុលាការក៏ហៅគ្រប់ពេលទោះបីអតីតគូរណ្ដឹងដឹងទាមទារជាប្រាក់រហូតដល់ 120,000 ដុល្លារក៏នាងមិនខ្វាយរអានឹងពាក្យបណ្ដឹងមួយនេះដែរក
គេនៅចាំដែលថាតារាសម្ដែងនីមនីនាថបានសាងវិថីស្នេហ៍ជាមួយនឹងអតីតគូដណ្ដឹងរយៈពេល3ឆ្នាំមកហើយចំណែកឯអតីតគូដណ្ដឹងរបស់នាងបានចំណាយលុយយ៉ាងច្រើនសន្ធឹកសន្ធាប់ដើម្បីត្រៀមដាក់ដៃអតីតភរិយាអនាគតភរិយាទៅរស់នៅសាងគ្រួសារនៅលើទឹកដីអាមេរិកនៅឯនេះសមុទ្រតែចុងក្រោយបែជាមិនបានដោយបំណងដោយភៀកគីសំងខានត្រូវបានមានរឿងរកម្មរកោសខ្វែងគំនិតគ្នារហូតដល់ហែហូចហែកហូគ្នាមិនចេះចប់ដល់ថ្នាក់ចាញ់ពាកបណ្ដឹងបដិងដឹងដល់គ្នាបែបនេះទៅវិញបាទសូមអរគុណ។